ីប្រិយមិត្តអាសាព័ត៌មានតយងជាទីគោរពនៃជាតិរបស់បានបាទនៅពេលនេះយើងកំពុងតែបង្ហាញអំពីទស្សនវិជ្ជានៃកងកម្លាំងស្នងការដ្ឋាននគរបាលខេត្តកណ្ដាលកំពុងចុះល្បាតនៅក្នុងមូលដ្ឋានក្រុងទឹកខ្មៅដើម្បីក្តាប់សភាពការក្រោយពីរដ្ឋាភិបាលបានចេញនូវសេចក្តីសម្រេចនៃការបិទគតុរាជធានីភ្នំពេញនិងក្រុងទឹកខ្មៅបាទដូច្នេះកងកម្លាំងស្នងការដ្ឋាននគរបាលខេត្តកណ្ដាលតែងតែយកចិត្តទុកដាក់ចំពោះសន្តិសុខសណ្ដាប់ធ្នាប់ក៏ដូចជាការអនុវត្តនៅសេចក្តីសម្រេចឲ្យបានទទួលជោគជ័យដូច្នេះហើយស្នងការដ្ឋាននគរបាលបាទបានចុះល្បាតទាំងថ្ងៃទាំងយប់ដើម្បីក្តាប់សភាពការថាតើបងប្អូនប្រជាពលរដ្ឋជាពិសេសគឺនៅពេលនេះគឺមានការត្រួតពិនិត្យនៅពេលយប់ដើម្បីក្តាប់របាយការណ៍ថាតើបងប្អូនប្រជាពលរដ្ឋនៅពេលយប់ហ្នឹងមានបើកអាជីវកម្មដែលផ្ទុយទៅនឹងសក្តីសម្រាប់ដែរឬទេបាទទី2គឺត្រួតពិនិត្យមើលថាតើមានការជួបជុំច្រើនដែលបង្កឲ្យមានការឆ្លងនៃជំងឺ COVID-19 បាទទី3គឺកងកម្លាំងបានចុះត្រួតពិនិត្យដើម្បីមើលស្ដាប់ធ្នាប់សាធារណៈនៅតាមដងផ្លូវដើម្បីថែរក្សានៅសន្តិសុខសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋបាទហើយកម្លាំងសមត្ថកិច្ចបាទជាពិសេសគឺកម្លាំងសមត្ថកិច្ចកងកម្លាំងប្រមទ័នកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលតែងតែចុះត្រួតពិនិត្យទាំងថ្ងៃទាំងយប់នេះបាទគឺដើម្បីត្រួតពិនិត្យមើលសកម្មភាពផ្សេងៗអីចឹងដែរដើម្បីធានាសុខសុវត្ថិភាពជូនដល់បងប្អូនប្រជាពលរដ្ឋបាទហើយបើសិនជាឃើញសកម្មភាពណាមួយដែលมันមានការភាពមិនប្រក្រតីបាទគឺអាជ្ញាធរនឹងចុះទៅអប់រំណែនាំនិងចាត់វិធានការទៅតាមផ្លូវច្បាប់បើសិនជាករណីចាំបាច់ណាមួយនោះបាទហើយកម្លាំងគឺមានការបែងចែកទៅគោលដៅផ្សេងៗគ្នានៅក្នុងការគ្រប់គ្រងនៅក្នុងខេត្តកណ្ដាលនេះបាទគឺទៅតាមគោលដៅផ្សេងៗបាទនេះគឺជាផ្នែកមួយនៃការត្រួតពិនិត្យពេលយប់បាទដើម្បីត្រួតពិនិត្យមើលអាជីវកម្មផ្សេងៗតើពួកគាត់នឹងជួបជុំគ្នាឬក៏ការលក់ដូរដូចជាលក់គ្រឿងសង្វឹងដែរទេបាទឬក៏មានការបើកអាជីវកម្មនឹងមានអង្គុយជួបជុំច្រើនដែរឬទេឬក៏មានការប្រមូលផ្ដុំនៅប្រជាពលរដ្ឋច្រើនដែលអាចមានហានិភ័យនៃការឆ្លងជំងឺ COVID-19 អីចឹងណាបាទដូច្នេះហើយការត្រួតពិនិត្យនេះគឺមានសារៈសំខាន់ណាស់នៅក្នុងការអនុវត្តនៅសេចក្តីសម្រេចក៏ដូចជាបទបញ្ជារបស់រាជរដ្ឋាភិបាលដើម្បីឲ្យទទួលបានជោគជ័យហើយនិយាយមែនទែនទៅគឺមិនមែនមានន័យថាកងកម្លាំងទើបតែធ្វើទេគឺបានធ្វើជាញឹកញាប់រួចមកហើយបាទចាប់តាំងពីប្រទេសកម្ពុជាបានផ្ទុះនៅជំងឺ COVID-19 បាទជាហោហែប៉ុន្តែក្រោយពីមានសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលបាទគឺកម្លាំងបានបង្កើនការយកចិត្តទុកដាក់បន្ថែមទៀតដើម្បីអនុវត្តក៏ដូចជាចុះត្រួតពិនិត្យនៅស្ថានភាពផ្សេងៗនៅក្នុងដែនដីរបស់ខេត្តកណ្ដាលបាទបាទនៅពេលដែលអាជ្ញាធរចុះត្រួតពិនិត្យនឹងឃើញថាផ្ទះណាមួយមានបញ្ហាឬក៏មានភាពមិនប្រក្រតីណាមួយគឺអាជ្ញាធរតែងតែចុះទៅត្រួតពិនិត្យគឺជាការណែនាំផ្សេងៗទៅដល់បងប្អូនប្រជាពលរដ្ឋបាទឲ្យមានការប្រុងប្រយ័ត្នពីការរីករាលដាលនៃជំងឺ COVID-19 ដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាចូលរួមទាំងអស់គ្នានៅការអនុវត្តវិធីនៃការ3គុំ3ការពារហើយអនុវត្តឲ្យបានជោគជ័យនៅសេចក្តីសម្រេចនៃការបិទគប់រាជធានីភ្នំពេញនិងក្រុងទឹកខ្មៅនេះគឺគុំចេញពីផ្ទះគុំទៅផ្ទះមួយទៅផ្ទះមួយជជែកឬក៏ការជួបជុំគ្នាបង្កើតកន្លែងផឹកស៊ីអីចឹងទៅដែលបង្កើតហានិភ័យនៃការឆ្លងជំងឺ COVID-19 បាទងារផ្ទុយពីនឹងវិញគឺរក្សានៅផ្ទះឈ្នះ COVID ជាកត្តាសំខាន់ដើម្បីចូលរួមអ្នកគ្នាស៊ូលំបាកក្នុងរយៈពេលខ្លីបាទស៊ូលំបាកក្នុងរយៈពេលខ្លីប៉ុន្តែជោគជ័យក្នុងរយៈពេលវែងដូច្នេះបងប្អូនអ្នកគ្នាចូលរួមអ្នកគ្នាដើម្បីកាត់បន្ថយនៃការរីកសាយភាយនៃជំងឺ COVID-19 ផ្ដើមពីការចូលរួមរបស់បងប្អូនគឺធ្វើឲ្យវិធានការផ្សេងៗមានប្រសិទ្ធភាពបាទ
បាទកងកម្លាំងក៏បានចុះត្រួតពិនិត្យតាមដងផ្លូវនានាដើម្បីធ្វើឲ្យប្រសើរឡើងនៅសុខសុខភាពជូនបងប្អូនជាប្រវត្តិដូច្នេះបងប្អូនសូមចូលរួមទាំងអស់គ្នាដើម្បីប្រទេសកម្ពុជាគ្មានកូវីដក្នុងពេលរយៈពេលខ្លីខាងមុខបាទអញ្ចឹងចូលរួមទាំងអស់គ្នាបាទសូមអរគុណយើងបញ្ចប់សេចក្តីរាយការណ៍តែប៉ុណ្ណេះ